លេខ3គឺជាអ្វីមេអំបៅស្រស់ស្អាតលេខ4លេខ4គឺជាអ្វីទូមួយនៅលើស្មន់លេខ5លេខ5គឺជាអ្វីកូនសោកទីរបស់ខ្ញុំលេខ6លេខ6គឺជាអ្វីវ៉ែនតារបស់យាយខ្ញុំលេខ7លេខ7គឺជាអ្វីមន្តួររបស់បងខ្ញុំលេខ8លេខ8គឺជាអ្វីខ្លាឃ្មុំនៅក្នុងព្រៃលេខ9លេខ9គឺជាអ្វីការែមខ្ញុំចូលចំណាំលេខ10លេខ10គឺជាអ្វីមុំនឹងដៃរបស់ខ្ញុំ